អាយុដាមអភិសន្តិបណ្ឌិតយកប័ណ្ណពិសោធន៍ប្អូនជីដូនមួយមកដាស់តឿនអ្នកចេញពីមណ្ឌលបន្សាបគ្រឿងញៀនកុំវល់ទៅជន់ដានចាស់ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាខិតខំតស៊ូបន្សាបព្យាបាលនិងស្ដារនីតិសម្បទាបានជាដាច់ស្រឡះពីគ្រឿងញៀនដោយមានទាំងជំនាញវិជ្ជាជីវៈច្បាស់លាស់គឺជាជោគជ័យដ៏ធំបំផុតមួយហើយសម្រាប់ជនរងគ្រោះដែលធ្លាក់ក្នុងអន្លង់កម្មនៃគ្រឿងញៀនហើយជោគជ័យនេះក៏ជាមហាអំណរសាទររកអ្វីប្រៀបផ្ទឹមពុំបានដែរសម្រាប់លោកឪពុកអ្នកម្ដាយប្ដីឬប្រពន្ធកូននិងបណ្ដាញាតិទាំងឡាយសម្រាប់អាយុដមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទាំងជោគជ័យនិងអំណរសាទរនេះសុទ្ធតែត្រូវការជាចាំបាច់នៅសេចក្តីប្រុងប្រយ័ត្នរបស់សមីជនដាច់ខាតមិនត្រូវវិលត្រឡប់ទៅរកផ្លូវចាស់រួមទាំងមិត្តដែលពាក់ព័ន្ធនឹងគ្រឿងញៀនក្នុងពិធីសំណេះសំណាលនិងបិទវគ្គបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈផ្នែកទ្រឹស្ដីនិងអនុវត្តដល់អ្នកញៀនគ្រឿងញៀននៅមណ្ឌលបន្សាព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនកែស៊ីនួនស្ថិតនៅស្រុករតនមណ្ឌលខេត្តបាត់ដំបងនាព្រឹកថ្ងៃទី4ខែកក្កដាឆ្នាំ2024នេះអាយុដមអភិសន្តិបណ្ឌិតដែលជាអនុប្រធានអាជ្ញាធរជាប្រយុទ្ធប្រឆាំងគ្រឿងញៀនមួយរូបផងបានថ្លែងលាតត្រដាងបទពិសោធន៍ប្អូនជីដូនមួយម្នាក់ដែលពីដំបូងឡើយបានបន្សាព្យាបាលនឹងស្ដារនីតិសម្បទាដោយជោគជ័យប៉ុន្តែទីបំផុតបានផុងខ្លួនប្រើប្រាស់គ្រឿងញៀនម្ដងទៀតដោយសារវល់ទៅសេពគប់មិត្តចាស់ទម្រាំអាចផ្ដាច់បានជាលើកទី2ក្នុងស្ថានភាពសុខភាពមិនមាំទាំអាយុដមអភិសន្តិបណ្ឌិតបានទាញចំណាប់អារម្មណ៍ទៀតថាក្នុងដំណើរចូលមកកាន់វេទិកាប្រារព្ធពិធីនេះឱកាសនោះអាយុដមបានសង្កេតឃើញថាញាតិមិត្តដែលភ័យច្រានកំពុងរងចាំទទួលនិងផ្ដល់ការលើកទឹកចិត្តដល់កូនប្ដីប្រពន្ធនិងបងប្អូនដែលកំពុងរស់នៅនិងត្រៀមចេញពីមជ្ឈមណ្ឌលត្រឡប់ទៅផ្ទះវិញសុទ្ធតែបង្ហាញទឹកមុខប្រកបដោយក្តីរីករាយនិងក្តីសង្ឃឹមដោយបានដឹងនឹងឃើញថាជនរងគ្រោះជាសត្វជាឈាមរបស់ខ្លួនកំពុងស្ថិតនៅក្នុងដំណើរផ្លូវឆ្ពោះទៅកាន់អនាគតប្រកបដោយពន្លឺភ្លឺស្វាងក្លាយជាពលរដ្ឋល្អក្នុងសង្គមតាមរយៈការទទួលបាននៃការបន្សាបព្យាបាលនិងស្ដារនីតិសម្បទាប្រកបដោយការយកចិត្តទុកដាក់បន្ទាប់ពីធ្លាក់ក្នុងអន្លង់ខ្មៅងងឹតនៃគ្រឿងញៀនគូក៏សម្គាល់ថាមជ្ឈមណ្ឌលបន្សាបព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនកែស៊ីនួនបានសម្ពោធដំណើរការក្រោមអធិបតីភាពសម្ដេចក្រឡាហំសខេងកាលពីថ្ងៃទី2ខែសីហាឆ្នាំ2023មជ្ឈមណ្ឌលបានទទួលជនរងគ្រោះដោយគ្រឿងញៀនសរុបចំនួន1115នាក់ក្នុងនោះមានស្ត្រី61នាក់មជ្ឈមណ្ឌលបានផ្តល់សេវាជា3ផ្នែករួមមានផ្នែកបន្សាបព្យាបាលផ្នែកអប់រំនិងបំណិនជីវិតនិងផ្នែកបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដូចជាថែទាំជួសជុលរថយន្តដំឡើងបណ្ដាញអគ្គិសនីក្នុងអគារសេវាកុំព្យូទ័រនិងជួសជុលកែច្នៃចំណីអាហារនិងបន្លែបសុព្យាបាលបច្ចេកទេសចិញ្ចឹមត្រីប្រាសេវាកម្មជួសជុលម៉ាស៊ីនត្រជាក់ជំនាញវិស្វកម្មសំណង់ស៊ីវិលជាងកាត់សក់និងសាឡនយោងតាមរបាយការណ៍អាយុដមវិជ្ជបណ្ឌិតកែស៊ីនួនដែលជាប្រធានវិជ្ជមណ្ឌលមុននឹងអនុញ្ញាតឲ្យធ្វើសមាហរណកម្មត្រឡប់ទៅផ្ទះវិញជនរងគ្រោះទាំងអស់ត្រូវឆ្លងកាត់ការធ្វើតេស្ត3ដងតម្រូវឲ្យជាប់ទាំង3ដងហើយបន្ទាប់ពីវាតម្លៃឃើញថាអាចចេញទៅក្រៅប្រកបរបរបានពួកគេនឹងទទួលបានវិញ្ញាបនបត្របញ្ជាក់ការបញ្ចប់វគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈដោយក្នុងរយៈពេលកន្លងមកវិជ្ជមណ្ឌលបានផ្តល់ជូនចំនួន3លើកស្មើនឹង334អ្នករួចមកហើយសម្រាប់ការផ្ដល់ជូនលើកទី4ក្រមអធិបតីភាពអាយុដមអភិសន្តិបណ្ឌិតនេះឱកាសនេះមានចំនួន166នាក់អាយុដមវិជ្ជាបណ្ឌិតក៏បានអំពាវនាវថ្នាក់ដឹកនាំនិងសប្បុរសជនទាំងឡាយបន្តផ្ដល់ការគាំទ្រដើម្បីនិរន្តរភាពមជ្ឈមណ្ឌលពីវេទិកាអធិបតីនោះដែរប្រមុខក្រសួងមហាផ្ទៃក្នុងនាមសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍កោតសរសើរចំពោះឧត្តមគតិរួមចំណែករបស់អាយុដមវិជ្ជាបណ្ឌិតកែស៊ីនួនដើម្បីបបផែតសង្គ្រោះជនរងគ្រោះដោយសារគ្រឿងញៀនជាមួយរាជរដ្ឋាភិបាលក្នុងឱកាសនោះដែរឯកឧត្តមអភិសន្តិបណ្ឌិតក៏បានផ្ដល់អំណោយថវិកាចំនួន100លានរៀលអង្គរ2តោននិងសម្ភារៈប្រើប្រាស់ចំនួន200កញ្ចប់ព្រមទាំងបានសន្យាផ្ដល់ការគាំទ្របន្ថែមទៀតនិងចូលរួមសម្របសម្រួលដោះស្រាយសំណើនិងសំណុំពរមួយចំនួនដើម្បីនិរន្តរភាពនិងវឌ្ឍនភាពរបស់មជ្ឈមណ្ឌលThe Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ